បើកភ្នែកឃើញតែការឈឺចាប់បិទភ្នែកឃើញតែភាពក្បត់បើបែបនេះហើយរបស់អូនត្រូវចាំឲ្យបងត្រឡប់មកវិញបើដឹងថាបងចាក់ចេញទៅជាមួយនឹងភាពបត់ហើយនោះដឹងថាគេចេញទៅហើយដឹងថាគ្មានថ្ងៃគេវិលវិញតែចិត្តនៅឆ្ងាយថាចាំចាំព្រោះនៅស្រឡាញ់ចាំព្រោះនៅស្រឡាញ់ស្រឡាញ់ប៉ុន្តែហេតុអ្វីខ្ញុំនៅតែមិនព្រមដែរចេញពីភាពឈឺចាប់នេះ